ជំរាបសួរជួបគ្នាជាថ្មីជាមួយនឹងនាងខ្ញុំចាថ្ងៃនេះនាងខ្ញុំនឹងនាំយកព័ត៌មានមួយដែលគួរឲ្យចាប់អារម្មណ៍ដែលបង្ហាញអំពីវាសនាតារាស្រីរបស់យើងដែលក្នុងនោះគេដាក់វាសនាមនុស្សមើលមិនឃើញកំពូលតារាស្រី6ដួងបានក្លាយជាជំទាវក្នុងរយៈពេលមួយប្រព្រឹត្តភ្នែកចាចង់ដឹងថាមានអ្នកណាខ្លះវាសនាមនុស្សយើងម្នាក់ម្នាក់មិនអាចកំណត់នឹងដឹងមុនទេមានពេលខ្លះឡើងពេលខ្លះចុះជាច្បាប់របស់ធម្មជាតិទៅហើយសំខាន់គឺមានការប្រឹងប្រែងមិនចុះចាញ់ក្នុងនោះមានកត្តារួមផ្សំសំណាងផងដែរជាក់ស្ដែងសូមកលេចមើលស្ត្រីដែលជាអ្នកសិល្បៈចំនួន6នាក់មានវាសនាទទួលបានការផ្លាស់ប្ដូរយ៉ាងឆាប់រហ័សមិនគួរឲ្យជឿប្រែខ្លាយខ្លួនពីអ្នកធម្មសិល្បៈធម្មតាមកមានងារជាជំទាវនិងមានទ្រព្យសម្បត្តិរស់នៅយ៉ាងសោយសុខក្នុងជីវិតចង់ដឹងថាពួកគាត់ជាអ្នកណាខ្លះតោះទៅមើលទាំងអស់គ្នាខាងក្រោមចា៎ទី1តារាចម្រៀងជើងចាស់អ្នកស្រីហឹមស៊ីវ៉ូនប្រែខ្លាយជាជំទាវក្រោយពេលរៀបការជាមួយឯកឧត្តមម៉ៅម៉ាលីអគ្គនាយកនៃអគ្គនាយកស្ថានដឹកជញ្ជូននៃក្រសួងសាធារណការនិងដឹកជញ្ជូនចា៎រូបភាពរបស់គាត់ចាទី2ពិធីការនីម៉ៅចំណានហៅស្រីតូចចំណានសប្តាហ៍ថ្ងៃមានងារជាជំទាវក្រោយពីបានរៀបអាពាហ៍ពិពាហ៍ជាមួយអុកញ៉ាកិតម៉េងប្រធានក្រុមហ៊ុន Royal Group និងជាប្រធានសហភាពពាណិជ្ជកម្មកម្ពុជាចាអ្នកណាក៏ស្ងើចសរសើរសំណាងរបស់គាត់ដែរចានឹងទី3អតីតតារាបង្ហាញម៉ូតលីយ៉ាណាសប្តាហ៍ថ្ងៃមានងារជាជំទាវបន្ទាប់ពីបានរៀបការជាមួយអ្នកអុកញ៉ាហុងពីវអគ្គនាយកក្រុមហ៊ុនពិភពថ្មីក្រុមម្ចាស់បូរីពិភពថ្មីនិងជាម្ចាស់គ្រឹះស្ថានហិរញ្ញវត្ថុពិភពថ្មីចា៎សប្តាហ៍ថ្ងៃមានកូនមួយទួយគួរឲ្យស្រឡាញ់កូនរបស់គាត់ចានឹងទី4តារាចម្រៀងអបបូរីបន្តពីបានរៀបការជាមួយមន្ត្រីជាន់ខ្ពស់ក្រសួងពាណិជ្ជកម្មសុទ្ធតារាសប្តាហ៍ថ្ងៃអ្នកនាងគឺជាជំទាវមួយរូបផងដែរចាចានឹងទី5តារាចម្រៀងផាន់ម៉ូនីកាផ្លាស់ប្ដូរវាសនាខ្លាយជាជំទាវក្នុងចន្លោះឆ្នាំ2007បន្ទាប់ពីបានក្រាបផ្ទឹមជាមួយលោកគង់សុកម៉េងមានទូននីតិជាជំនួយការផ្ទាល់របស់សម្ដេចក្រឡាហោមសោខេងចាគាត់បានបាត់មុខពីពិភពសិល្បៈរៀងយូរដែរហើយផាន់ម៉ូនីកាចានឹងទី6តារាសម្ដែងពេជ្រច័ន្ទបរមីទទួលងារជាជំទាវម្នាក់ក្រោយពីបានរៀបការជាមួយឥដាំសនីឯកៅរ៉ាន់ថនអ្នកនាំពាក្យអគ្គនាយកស្ថាននគរបាលអន្តរប្រវេសន៍នៃក្រសួងមហាផ្ទៃចានេះគឺគាត់ចាអហើយអ្នកជំទាវទាំង6ដែរคล้ายខ្លួនពីសិល្បៈធម្មតាមកคล้ายជាមានងារជាជំទាវដែលក្រោយវាបានរៀបការចាជាមួយនឹងអ្នកមានមុខមានមាត់ដែលគាត់ជាអុកញ៉ានឹងឯកឧត្តមចាទាំង6អ្នកចាអរគុណសម្រាប់ការតាមដានវីដេអូហើយសង្ឃឹមដល់បងប្អូនទាំងអស់គ្នានឹងជួយចែកលើពាក្យ Subscribe ម្នាក់មួយមកនៅលើ Channel របស់នាងខ្ញុំនឹងបានទទួលព័ត៌មានថ្មីថ្មីប្លែកប្លែកហើយគួរឲ្យចាប់អារម្មណ៍ទៀតចា៎អរគុណជម្រាបលាជួបគ្នានឹងវីដេអូខាងក្រោយហើយសូមអភ័យទោសបើសិនជាមានការលើសលួសដែល
ដោយប្រការណាមួយដែលធ្វើឲ្យប៉ះពាល់អារម្មណ៍បងប្អូនទាំងអស់គ្នាចា៎បាយបាយជួបគ្នាវីដេអូខាងក្រោយ